ជម្រាបសួរបងប្អូនទាំងអស់គ្នាខ្ញុំបាទវិជ្ជបណ្ឌិតប្រាក់ណរំថ្ងៃនេះខ្ញុំសូមលើកយកជំងឺប្រមេះភ្នែកយកមកបង្ហាញជូនឯកសារយោងអត្ថបទនេះគឺខ្ញុំបានដកស្រង់ចេញពីអត្ថបទស្រាវជ្រាវរបស់លោកមេឡូឌីដែលបានចុះផ្សាយក្នុងផាក់មេតថ្មីបំផុតនៅខែតុលាឆ្នាំ2021នេះនិងអត្ថបទស្រាវជ្រាវថ្មីថ្មីជាច្រើនទៀតជំងឺប្រមេះភ្នែកជាជំងឺកាមរោគដែលបង្កឡើងដោយពពុះបាក់តេរីដែលមានឈ្មោះថា Neisseria gonorrhea ឬក៏ពពុះបាក់តេរីដែលមានឈ្មោះ Chlamydia trachomatis ជាទូទៅជំងឺប្រមេះភ្នែកច្រើនកើតចំពោះទារកទើបនឹងកើតនិងមនុស្សពេញវ័យដែលមានសកម្មភាពរំភើបទារកទើបកើតឆ្លងមេរោគនេះពីម្ដាយនៅពេលសម្រាលវាឯមនុស្សពេញវ័យវិញគឺឆ្លងមេរោគនេះតាមរយៈការប្រឡាក់ប្រឡូសភ្នែករបស់គាត់ជាមួយសារធាតុរាវចេញពីប្រដាប់ភេទឬក៏ទឹកនោមដែលមានមេរោគទាំងនេះសារធាតុរាវចេញពីប្រដាប់ភេទឬក៏ទឹកនោមរបស់ខ្លួនឯងឆ្លងពីប្រដាប់ភេទទឹកភ្នែកតាមរយៈដៃឬក៏សារធាតុរាវចេញពីប្រដាប់ភេទឬក៏ទឹកនោមរបស់ដៃគូរួមរស់របស់គាត់ប្រសញ្ញានៃជំងឺប្រមេះភ្នែកវាបានឆ្លងមេរោគប្រមេះទៅភ្នែកគឺមេរោគសំងំពី3ទៅ19ថ្ងៃមុននឹងស្ដែងចេញជារោគសញ្ញារោគសញ្ញាប្រមេះភ្នែកជាទូទៅច្រើនកើតក្រោយរោគសញ្ញានៃជំងឺប្រមេះនៅលើប្រដាប់បន្តពូជពី1សប្ដាហ៍ទៅច្រើនសប្ដាហ៍រោគសញ្ញានៃជំងឺប្រមេះភ្នែកមានដូចជាហើមភ្នែកហើមត្របកភ្នែកហៀរពពុះភ្នែកដែលមានទឹករងៃលីខ្ទុះពណ៌សឬក៏ពណ៌លឿងមានការរមាស់ភ្នែកនិងផ្នែកឡើងក្រហមកត្តាប្រឈមដែលអាចនឹងកើតជំងឺប្រមេះភ្នែកគឺកង្វះអនាម័យការប៉ះពាល់ផ្ទាល់ភ្នែកជាមួយនឹងទឹកមោកទឹកកាមឬក៏សារធាតុរាវចេញពីប្រដាប់ភេទអ្នកពាក់ contact lens អ្នកដែលមានប្រព័ន្ធការពាររាងកាយចុះខ្សោយអ្នកដែលមានជំងឺភ្នែកពីមុនអ្នកដែលមានប្រវត្តិកើតជំងឺកាមរោគមិនបានព្យាបាលឬក៏ព្យាបាលមិនត្រឹមត្រូវព្យាបាលមិនទាន់ពេលវេលាអ្នកដែលមានអាយុពី15ទៅ24ឆ្នាំនិងអ្នកដែលប្រើប្រាស់គ្រឿងញៀនឬក៏គ្រឿងស្រវឹងជុកជាប់ជំងឺប្រមេះភ្នែកគឺជាជំងឺដែលបង្កឡើងដោយពពុះបាក់តេរីជំងឺនេះគឺអាចព្យាបាលឲ្យជាដាច់បានត្រូវធ្វើរោគវិនិច្ឆ័យឲ្យបានឆាប់រហ័សព្យាបាលឲ្យបានត្រឹមត្រូវនឹងទាន់ពេលវេលាអាចជួយកុំឲ្យខូចកែវភ្នែកនិងកុំឲ្យពិការភ្នែក